องสนายหาสมองสมังกายนึงจิตตายมวยมันปรารถนาเวปลังปรวนปรังใบงี้เรจังจรนายจังชีนี้ดันดูเช่นก้อนเทวจองอาคิดนึงขณีสองกรรมมันอ้องเตกรุบจิตในตายวิเวียนจัดขมียนสระสระรวมกุมนมเจียบางปรานมันคลาดมรณะคีตะกอหรือสยาก่อหีบอบสนายอาดัตจิตมันงีไมกาลสดักโบปีริกในโนโกสวรรค์โบปีใจพระองค์คือชีสดักได้มีฤทธิ์เจษดาក្នុងការធ្វើសឹកសង្គ្រាមនិងមានមហិច្ឆតាបង្រីកទឹកដីដោយបានវិនិកោផ្សេងផ្សេងគ្រប់ទិសទីឲ្យធ្វើជាចំណុះរបស់ខ្លួនហើយទទួលបានជោគជ័យគ្រប់ទីកន្លែងសីមាជ័យវរាជរបស់ស្ដេចសុធាជ័យគឺជានគរពិសេសដែលព្រះអង្គចង់បាននិងចង់ដឹងបំផុតពីព្រោះល្បីថាព្រះធីតាបុស្បាទេវីនៃនគរនោះមានសម្រស់ស្រស់ស្អាតដូចទេពធីតាយើងស្រស់ស្អាតលើផ្កាគ្មានបត្រីនគរណាមានសម្រស់ប្រៀបស្មើនឹងយើងនោះទេមែនទេបងភីបងភូជាការប៉ុណ្ណាព្រះមែនម្ចាស់នៅក្នុងព្រះនគរបើយើងចង់បានអ្វីហើយគឺត្រូវតែបាននោះព្រះមេដាព្រះបៃតាត្រង់មិនដែលចំទាស់បតីយើងម្ដងណាឡើយពួកបងទាំងពីរគិតមើលថាបើយើងយកស្វាមីតាស័កសមយកកូនមន្ត្រីឬក៏ជាកូនសិទ្ធិនៅក្នុងព្រះនគរដែរឬទេមិនស័កសមនឹងឋានៈនិងរូបសម្បត្តិរបស់ព្រះធីតាឡើយព្រះមែនម្ចាស់យើងគឺជាបត្រីក្សត្រយកព្រះស្វាមីត្រូវតែជារាជវង្សស័ក្តិដូចគ្នាយើងមិនព្រមយកស្វាមីដែលជាកូនមន្ត្រីក្រមអង្គបដាច់ខាតពួកកូនមន្ត្រីទាំងនោះមិនស័ក្តិសមនឹងយើងនោះទេពិតមែនហើយព្រះមែនម្ចាស់ព្រះធីតាមានសម្រស់ស្រស់ស្អាតឲ្យតែព្រះអង្គចេញព្រះរាជសារប្រកាសរបបសន្និសាមិនខ្វះបត្រាស័ក្តិណាចង់ចូលប្រគល់ប្រជែងយកព្រះធីតាឡើយព្រះមែនម្ចាស់ដល់ហើយអស់លោកមន្ត្រីសូមសម្រួលអាយ៉ាប័តចូលទៅកន្លែងគួសមរឿងរៀងខ្លួនចុះគោរពប្រគុណព្រះអង្គសូមក្រាបព្រះគុណព្រះអង្គល្អហើយឆាប់ងើបមុខឡើងមកអូប្រគំព្រះអង្គមានការអ្វីសំខាន់មែនទេលោកមេតបបានជាប្រញាប់ប្រញាល់មកគាល់យើងបែបនេះ
บ่ปัดพระองค์สัตว์ในนครสวรรค์บุพเพใจพระนามบุพเพรีชบ้านพญาสามกถวายนั้นประกาศสมทวนสังเคียมជាមួយพระองค์กราบทูลតាំងពីដើមមកនគររបស់យើងមិនដែលធ្វើសង្គ្រាមជាមួយនគរណាមួយនោះឡើយសັດនៃនគរបពាជ័យមានកិត្តិនាមល្បីល្បាញក្នុងការធ្វើសឹកសង្គ្រាមនគរធំធំជាច្រើនស្ថិតនៅក្រោមចំណុះរបស់ទ្រង់ចុះហេតុអីក៏ព្រះអង្គចង់មកធ្វើសង្គ្រាមជាមួយនគរតូចមួយនេះទៅវិញបើតាមកម្លាំងទ័ពរបស់យើងមិនអាចទប់ទល់នឹងកម្លាំងទ័ពរបស់នគរសវណ្ណបពាជ័យបានទេយករិះសាមឲ្យយើងក្រាបទូលព្រះអង្គដើម្បីបញ្ជាពីការធ្វើសង្គ្រាមដែលប្រើទ័ពនិងដើម្បីឲ្យប្រជានុរាស្ត្ររស់នៅបានស្ងប់សុខយើងយកការលិចដកមួយក្តារនេះដើម្បីសម្រេចឈ្នះចាញ់បើយើងចាញ់យើងនឹងព្រមប្រគល់នគរនេះថ្វាយព្រះអង្គតែបើព្រះអង្គចាញ់ត្រូវយើងត្រឡប់ទៅវិញហើយស្បត់ថានឹងមិនមកជ្រៀនពៀននគររបស់យើងទៀតទេយ៉ាងម៉េចដែរតើព្រះអង្គយល់ព្រមដែរឬទេបានយើងសុខចិត្តទទួលយកការភ្នាល់នេះទៅចោះមិនថាការធ្វើសឹកដោយតបឬការលេងបាសការនោះទេព្រះអង្គសទ្ធាជ័យបាទជាចាញ់យើងជាមិនខានទោះបីយើងដឹងថាយើងមិនអាចយកឈ្នះព្រះអង្គក៏ដោយតែយ៉ាងណាក៏យើងនៅតែចង់សាកបងយើងមិនអាចស្លាប់ទាំងដែលមិនទាន់បានប្រយុទ្ធទេល្អយើងពិតជាសពព្រះតីនិងព្រះរាជបន្ទូលរបស់ព្រះអង្គខ្លាំងណាស់យើងមិនយកព្រះនគររបស់ព្រះនាងទេលុះត្រាតែព្រះនាងព្រមរៀបអភិសេកធ្វើជាមហេសីរបស់យើងបបស្នាយអដិតជាតិមិនងាយរលត
ดาพระเมดาเป็นในนกอยังกับปงสตันในกองสถานเพียงบักวอมดมันเลยท่าใบดาประกวดเลยออกจมูกสัดอองนู้ตาแมนเต้เมดาปัดแมนในบัตรไรเป็นในพระเมดากับปงตาประกวดออกจมูกสัดอองนู้ตาแมนดังตาชินะหรือจันเต้เมดากับปงตาบารมีนี้ปดปัดจิบรวยบัตรไรนะเมดาเป็นนี่ยืนชี้แนบร้องไห้ยืนจันทร์ไปอ่องหายยืงพร้อมกับกูริสบัตหนึ่งตึกได้ระบอกยืงจูนไปอองตามกาสัญญาครับทุกประมาณใช่พระธิดาไม่ตอบได้ตามไม่ถึงไอ้ขัดล้างวิวอยกระตุ้งปีนี้พระองค์ตรงประกวดจันทร์พระองค์บอกปีนี้จะกระตุ้งทรงพระมหาไซน์หนึ่งพระธิดาปัญญาเพียรประกายเต็มมุ่นเป็นสตรีมดอกกระตุ้งอัตเตมิดนาบดมันยืนถนัดจอมไม่ได้จิตนัดแคบบดนั่งถือดอกใบหน้าพระใบหน้ามาไตรมาไตรมาไตรมาไซตายทรงพระองค์ทรงพระองค์ต้องถือบ้านกับสำหรับประชีนุรีประบอกยืนไปบ้านยืงพร้อมตัวยกประเดี๋ยวบ่มน้องบ่ปรองช่ยืงนึงมันปะปวลโปรดชี้หนูเรียบบ่ปรองเลยไปนะไปนะត្រៃបុតមកទីនេះធ្វើអីហេតុអីក៏មិននាំមេដាបុតពីប្រកាយតាមរិទ្ធិជារបស់មេដាទៅអត់ទេមេដាទូបង្គំមិនទៅណាជាដាច់ខាតបុតសុខចិត្តនឹងសង្កត់ជាមួយមេដាដោយសារសត្រូវតែបុតមិនទៅចោលមេដាទេព្រះពរព្រះអង្គបុតត្រៃម្ចាស់អូនហេតុអីក៏មិននាំបុត្រីរបស់យើងពីប្រកាយតាមរិទ្ធិជារបស់យើងទៅអត់ទេព្រះអង្គខ្ញុំម្ចាស់នឹងបុត្រីគឺមិនអាចយាងភាពប្រកាយទៅចោលព្រះអង្គបានទេព្រះពរពិតមែនណាព្រះបិតា
ទូបង្គំមិនបាននាំព្រះមហាសីនិងព្រះធីតាភៀសប្រកាយតាមអជារបស់ព្រះអង្គទូបង្គំមានទោសសំតស្លាប់សូមព្រះអង្គដាក់ទោសទូបង្គំចុះក្រាបទូលពេលនេះយើងចាញ់ព្រះអង្គហើយព្រះអង្គចង់ដាស់ទោសប្រហារជីវិតយើងយ៉ាងណាក៏ស្រេចតែបតីព្រះអង្គចុះតែសូមព្រះអង្គលើកលែងទោសឲ្យបុត្រីរបស់យើងផងអត់ទេខ្ញុំមិនចាំមិនឲ្យព្រះអង្គសម្លាប់ព្រះមេដាខ្ញុំទេព្រះធីតាពិតជាមានសម្រស់ស្អាតស្អាតដូចគេល្បីពិតមែនហើយថែមទាំងមានទឹកបតីកតញ្ញូថែមទៀតបានយើងមិនយកព្រះនគររបស់ព្រះនាងទេលុះត្រាតែព្រះនាងព្រមរៀបអភិសេកធ្វើជាមហេសីរបស់យើងមិនព្រមរៀបអភិសេកជាមួយនឹងព្រះអង្គឡើយព្រះពរហេតុអីទៅព្រះធីតាឬមួយក៏យើងមិនសង្ហាឲ្យទ្រង់សពប្រទេសនឹងយើងនោះទេបើព្រះអង្គមានព្រះមហាសីហើយខ្ញុំម្ចាស់មិនព្រមរៀបអភិសេកធ្វើជាមហាសីទី2ទី3របស់ព្រះអង្គឡើយព្រះពរបានបើព្រះធីតាមិនព្រមរៀបអភិសេកជាមួយនឹងយើងនោះទេយើងនឹងយកព្រះនគររបស់ព្រះធីតាដាក់ជាចំណោះរបស់ព្រះនគរយើងជាមិនខាននេះព្រះអង្គមានសវណ្ណ័យគម្រាមបតីខ្ញុំម្ចាស់មែនទេព្រះពរបបស្នើអរតិចិត្តមិនងាយរលត់ម្ចាស់អូននេះយើងរៀបអភិសេកជាមួយនឹងគ្នារួចហើយណាម្ចាស់អូននៅតែអៀននឹងម្ចាស់បងទៀតមែនទេខ្ញុំម្ចាស់សូមរិទ្ធិទានតព្រះពរព្រោះខ្ញុំម្ចាស់មិនទម្លាប់ទុំមានគ្នាឡើយព្រះពរស្នើអរដល់ទីជាតិមិនងាយរលត់ខ្ញុំម្ចាស់មិនព្រមរៀបអភិសេកធ្វើជាមហាសីទី2ទី3របស់ព្រះអង្គឡើយព្រះពរបានបើព្រះធីតាមិនព្រមរៀបអភិសេកជាមួយនឹងយើងនោះទេយើងនឹងយកព្រះនគររបស់ព្រះធីតាដាក់ជាចំណោះរបស់ព្រះនគរយើងជាមិនខាននេះព្រះអង្គមានសវណ្ណ័យគម្រាមបតីខ្ញុំម្ចាស់មែនទេព្រះពរគឺយើងគ្រាន់តែមានបន្ទូលលលេងនឹងព្រះធីតាទេលលេងហ៎ពិតមែនហើយអូយព្រះធីតាការពិតយើងយាងមកព្រះនគរនេះក៏ព្រោះតែយើងល្បីថាព្រះនគរនេះមានបត្រីមានសម្រស់ស្អាតស្អាតអស់លើស្រីទើបយើងនរលេអុកជាមួយនឹងព្រះបិតារបស់ព្រះធីតាមួយក្តារព្រោះយើងចង់បានព្រះធីតាធ្វើជាព្រះមហាសីយើងតែប៉ុណ្ណោះតែខ្ញុំម្ចាស់មិនព្រមរៀបអភិសេកជាមួយនឹងព្រះអង្គឡើយព្រះពរហេតុអីទៅព្រះធីតាយើងខំកាត់ពីនាយធ្លាក់ដល់អាយធ្វើដំណើរយ៉ាងនៃហត់ក៏ព្រោះតែយើងចង់បានព្រះធីតាធ្វើជាមហាសីយើងព្រះធីតាសូមព្រះធីតាមេត្តារៀបអភិសេកជាមួយនឹងយើងទៅណាយើងពិតជាសពតីលើព្រះធីតាខ្លាំងណាស់តែព្រះអង្គមិនទាន់បានឆ្លើយតបទៅសវណ្ណ័យខ្ញុំម្ចាស់ទេថាព្រះអង្គមានព្រះមហាសីហើយឬនៅយើងមិនទាន់មានមហាសីនោះទេដូចនេះហើយបានជាយើងយាងមករកមហាសីនៅនគរនេះគ្រាន់តែយើងទតឃើញព្រះធីតាភ្លាមយើងពិតជាសពតីនិងសម្រស់ព្រមទាំងទឹកបតីកតញ្ញូរបស់ព្រះធីតាខ្លាំងណាស់ម្ចាស់អូនសូមម្ចាស់អូនមេត្តាទទួលយកចិត្តស្នេហារបស់យើងផងណាតែខ្ញុំម្ចាស់ម្ចាស់អូនយើងពិតជាមានចិត្តស្នេហាលើម្ចាស់អូនពិតមែនសូមម្ចាស់អូនព្រមបើកព្រះទ័យទទួលយើងជាព្រះស្វាមីផងទៅព្រះពរបើសិនជាព្រះអង្គមិនទាន់មានព្រះមហាសីទេខ្ញុំម្ចាស់នឹងព្រមរៀបអភិសេកជាមួយនឹងព្រះអង្គព្រះពរម្ចាស់Thank you.
รอหายอลูกมันตรัยส้มสมรู้อายาบัตโจตะไกลกูซ้อมรื้อเรียนขลุ่นจ ដោយព្រះអង្គបុព្វារាជសពតីលើបត្រីរបស់យើងហើយដើម្បីឲ្យនគររបស់យើងជៀសផុតពីសង្គ្រាមប្រជានុរាស្ត្ររស់នៅបានសុខសាន្តយើងនឹងរៀបចំអភិសេកបត្រីរបស់យើងបុស្បាទេវីនិងព្រះអង្គបុព្វារាជតាមការសន្យាក្រោយពីរៀបអភិសេកនគរទាំងពីរនឹងចងសម្ព័ន្ធមេត្រីនឹងគ្នាបានល្អលែងមានសង្គ្រាមប្រជានុរាស្ត្រគ្រប់តំបន់រស់នៅបានស្ងប់សុខយើងពិតជាសប្បាយប្រតិខ្លាំងណាស់ពេលនេះនគរជៀសផុតពីភាពវឹកវរចលាចលបែរត្រឡប់មកជាមណ្ឌលសេរីក្នុងព្រះនគរវិញពិតជាមហាប្រសើរណាស់ក្រាបទូលសូមថ្វាយប្រពោព្រះអង្គនិងព្រះមហាសីព្រមទាំងព្រះធីតាសូមឲ្យព្រះនគរជួបតែភាពរីកចម្រើននិងស្ងប់សុខជានរ័នតទៅក្រាបទូលល្អហើយល្អហើយទូបង្គំសូមអរព្រះគុណព្រះបិតានិងព្រះមាតាខ្លាំងណាស់ក្រាបទូលបាទសូមអរព្រះគុណព្រះបិតាព្រះមាតាណាស់ព្រះពរល្អហើយបុត្រទី2ព្រះធីតាកំពុងតែគង់ចាំព្រះរាជសន្និសាយ៉ាងភ័យព្រួយបារម្ភឲ្យមែនទេព្រះមែម្ចាស់បងភេមយីមិនបានព្រួយបារម្ភអីទេណាតែខ្ញុំម្ចាស់ដឹងណាថាព្រះធីតាកំពុងតែភ័យហើយមានប្រភ័ក្រប្រែពណ៌ក្រហមកំពុងតែអៀនឲ្យមែនទេព្រះមែម្ចាស់បងភេមយីមិនបានអៀនអីទេព្រះរាជសន្និសាទ្រង់យាងមកដល់ហើយព្រះមែម្ចាស់ខ្ញុំម្ចាស់សូមថ្វាយបង្គំលាហើយព្រះមែម្ចាស ចាអូននេះម្ចាស់អូនយាងគង់ចាំម្ចាស់បងយូរហើយមែនទេអឺគឺខ្ញុំម្ចាស់ម្ចាស់អូននេះយើងរៀបអភិសេកជាមួយនឹងគ្នារួចហើយណាម្ចាស់អូននៅតែអៀននឹងម្ចាស់បងទៀតមែនទេខ្ញុំម្ចាស់សូមរិទ្ធិទានតព្រះពរព្រោះខ្ញុំម្ចាស់មិនទម្លាប់ទុំមានគ្នាឡើយព្រះពរម្ចាស់អូនម្ចាស់បងពិតជាសប្បាយប្រតីនឹងសូមអរគុណម្ចាស់អូនដែលម្ចាស់អូនព្រមរៀបអបផ្សាយនិងព្រមទទួលម្ចាស់បងធ្វើជាព្រះស្វាមីខ្ញុំម្ចាស់ក៏សប្បាយប្រតីដូចគ្នាព្រះពរដែលបានម្ចាស់បងជាព្រះស្វាមីខ្ញុំម្ចាស់សូមសច្ចាថានឹងស្ម័គ្រចិត្តស្ម័គ្រកាយជូនព្រះស្វាមីអស់មួយជីវិតព្រះពរម្ចាស់បងសូមសន្យាថានឹងស្រឡាញ់ស្ម័គ្រការពារម្ចាស់អូនឲ្យបានល្អបំផុត
ព្រះអង្គក្រាបទូលក្រាបទូលព្រះអង្គព្រះអង្គបានរៀបអភិសេកជាមួយព្រះនាងបុស្បារួចហើយមិនដឹងថាពេលណាទៅព្រះអង្គយាងទៅព្រះនគរវិញទេក្រាបទូលបបស្នើអត់ទៅជាតិមិនងាយរលត់អស់លោកនិយាយបែបនេះអស់លោកកំពុងគិតថាយើងងប់ងល់នឹងព្រះមហាសីភ្លេចព្រះនគរហើយមែនទេសូមព្រះអង្គរាជទានទោសពួកទូបង្គំគ្មានកំណត់បែបនេះឡើយក្រាបទូលបបស្នើព្រះអង្គក្រាបទូលក្រាបទូលព្រះអង្គព្រះអង្គបានរៀបអភិសេកជាមួយព្រះនាងបុស្បារួចហើយមិនដឹងថាពេលណាទៅព្រះអង្គយាងទៅព្រះនគរវិញទេក្រាបទូលជាការប៉ັດណាស់ក្រាបទូលអស់លោកនិយាយបែបនេះអស់លោកកំពុងគិតថាយើងងប់ងល់នឹងព្រះមហាសីភ្លេចព្រះនគរហើយមែនទេសូមព្រះអង្គរាជទានទោសពួកទូបង្គំគ្មានកំណត់បែបនេះឡើយក្រាបទូលពួកអស់លោកឆាប់ក្រោកឡើងមកចុះយើងគ្រាន់តែលោលេនឹងអស់លោកទេសូមអរព្រះគុណព្រះអង្គពួកទូបង្គំគ្រាន់តែបារម្ភពីព្រះនគរខ្លាចសត្រូវឆ្លៀនពៀនឆ្លៀតវាយប្រហារនៅពេលព្រះអង្គមិននៅក្នុងព្រះនគរក្រាបទូលយើងសូមអរគុណដល់អស់លោកដែលអស់លោកតែងតែយកចិត្តទុកដាក់ចំពោះយើងនឹងព្រះនគរបែបនេះលោកចក្រីនិងលោកអនុក្រាបទូលព្រះអង្គលោកទាំងពីរឆាប់ប្រញាប់ទៅរៀបចំសេះនិងក្រែស្នែងព្រឹកស្អែកនេះយើងនឹងព្រះមហេសីនឹងធ្វើដំណើរយើងទៅកាន់ព្រះនគរវិញហើយទទួលព្រះរាជបញ្ជាក្រាបទូលឯនេះត្រូវបាយពីព្រះនគរហើយមិនចង់ឃ្លាតឡើយពិតមែនហើយខ្ញុំក៏មិនចង់បាយពីព្រះនគរដែរណានឹងភីមបងពួកបងទាំងពីរមិនចង់ឃ្លាតពីព្រះនគរទេពួកបងទាំងពីរមិនចាំបាច់ទៅតាមយើងទេពេលដែលយើងទៅដល់នគរម្ចាស់បងនឹងថ្វាយភីលៀងឲ្យយើងហើយអួយមិនបានទេព្រះធីតាក្រៅពីពួកខ្ញុំម្ចាស់បំរើខ្ញុំម្ចាស់មិនទុកចិត្តអ្នកណាក្រៅពីពួកខ្ញុំម្ចាស់ឡើយម៉ែម្ចាស់ពិតមែនហើយแม่ម្ចាស់ព្រះធីតាយើងទៅដល់ទីណាជីវិតនាងភីមនិងនាងភួងក៏ទៅដល់ទីនោះដែរណាแม่ម្ចាស់មែនហើយแม่ម្ចាស់បត់សូមថ្វាយបង្គំព្រះបិតាព្រះមេត្តារហើយបត់សូមក្រាបថ្វាយបង្គំព្រះអង្គនិងព្រះមហេសីលោហើយចាំងើមមុខឡើងមកសូមអរគុណព្រះអង្គសូមថ្វាយបង្គំព្រះធីតាលោហើយអង្គលោកនេះព្រះបិតានាំលោកមេតបទាំង4មកដំណាក់បុត្រតើមានរឿងអ្វីមែនទេព្រះពរការរស់នៅក្នុងរាជវាំងគឺមានគ្រោះថ្នាក់ខ្លាំងណាស់យើងមិនដឹងថាមន្ត្រីណាខ្លះចូលចិត្តបុត្រនិងមន្ត្រីណាខ្លះមិនចូលចិត្តបុត្រនោះទេដូច្នេះហើយបិតាក៏រៀបចំឲ្យលោកវាទាត់9នាងភីមនាងភួងឲ្យទៅតាមការពៀមើលថែបុត្រនៅនគរសវណ្ណពុភាជ័យនឹងណាបុត្របុត្រសូមអរគុណដល់ទឹកប្រតីព្រះបិតាណាព្រះពរបុត្រីពេលដែលបុត្រីយាងទៅគង់នៅក្នុងព្រះនគរសវណ្ណពុភាជ័យបុត្រីត្រូវតែប្រយ័ត្នប្រយែងថែព្រះកាយផងណាបុត្រព្រះពរព្រះមេត្តាអស់លោកមេតបពួកឯងទាំងពីរត្រូវមើលថែការពារបុត្រយើងឲ្យបានល្អតើយល់ទេព្រះពរទូលព្រះរាជាទូលបងប្អូនទូបង្គំទាំង4នាក់សូមសន្យាថានឹងមើលថែការពារព្រះធីតាដោយថ្វាយជីវិតក្រទូខ្ញុំម្ចាស់ក៏ដូចគ្នាដែរព្រះអង្គល្អហើយThank you.
ระบิดาพระเมียดายิงจูนนำหน้าปุบบดตรมนิบานหายกลับตัวบิดาก็ส่งจูนปัวปุบบดนังเมียนพระบันดามส่งอ้อยปุบบดนังกงเดิมเมื่อไทยขณีบาลอโดยการโยชัดโยธรามขณีนังเมื่อไทยพระนกโกนังประชีนเรียอาชูบแต่เพียบสงสารนะกลับตัวพระบิดาพระโพพระบิดาเมียดากระสมถอยบันดำส้มอ้อยบดประกอบกายจมพัวประสาเมย์อ้อยละอให้กระสมอ้อยบดไทรเมียนจัดเมตตาสันดอจมพัวประสาเมย์ก็โดยจีประชินทีนักนงประเดิษฐ์นักโกพองนักบดแน่ประเมย์มาจ้าประเมตนาบดหนึ่งจองจำประบันดำระบอประเมตนาหนึ่งประใบดาตกนงจัดบดชินเลยประเมย์มาจ้าละอนักบดพวกไอ้เมื่อตามไทยระซาบดไทรบอยเยอะบานละอเนี่ยส้มปรางมาจ้าตกปฏิจจกระตุลพระเมดาพระบิดาตู้มังกรส้มไฟมังกรเลียสันให้กราบทูลบดส้มไฟมังกรเลียสันให้พระเมดาพระบิดาขับยิงชอบบดกราบทูลพระบิดาตอมจ่าโอนขับยิงเตยยิงจอนับบดก้มสะโพนพระแผ่แบบนี้ไอถอยบังคมเลียประบิดาประเมตนาส้มประบิดาประเมตนาท่าประกายท้องประโปชาบยิงจองนับบทก้มสอกสาวบารอมปีเมตดานังประบิดาเอต้อมจ่าโอนชาบยิงเลยบาร์มจ่าโอนนักประเมตนาประบิดาจำมจ่าบองจูนมจ่าโอนมาเลียงตรงนะตูนบังคมส้มกราบไฟบังคมเลียกราบตูนชาบเอาเมตจ่าล้อนะนียงฉับเงือบมุกลางมาจ่อส้มอ้อแปลกก้นแปลกอังนังแปลมาให้ใส ยิงซับแปลตีนังแปลบกบไอ้น้อมกองแก่โจแปลริจเวียงนังแตงตังเจียแปลสนำจับปีไทยตะตูรีซานี้ต่อตึงมันจะบ้องแตงตังกองแก่คือเจียแปลสนำไอก็ประโยชน์ดอลลูกสิไทยเพรมบดได้แต่งแต่มีนตะกี้สมศรนึ่งมันจะบองยังก็จังไอ้ประสนำเนี่ยสกอเปียท่าเนี่ยนาทีบเนี่ยนาคู่ห้าจังไอ้ประสนำตุนติงเปียนี่ที่เรียงรอดไงที่เรียงรอยยบดำไปกับไอ้พลิกลุ่นหรือไงน้ำหอยซักกมควอคลายแต่หมายใส่ไปไอ้กู้แต่ยกเปียบอมดาวยื่นบานละอ่อนเต็มนะขยมมันจ้าเป็นจัดนั่งบ่มดาวไปอ้อมเป็นมีชีวิตนั่งไปโป้อ่อนนะ
รมอ้ายมันจะฟ้องก็บัดสัญญาจะเหมือนในยังบ้านไรหายยังก็เหมือนพร้อมเอาเนี่ยน้ามาดันตามันจะฟ้องผียังบ้านได้บ่งสัญญาบ่งสบดสบายจนสมองมันปรายตายโอนมวยหวยกาดล้างที่กำหอบมันอาจและเกลงอ่อยกาสร้องปรายรู้รอยเตียงปีใดโอถ้ามันตายสมโตเรื่องอดีตสนาสมองตันสมจันโอนอาเตยมวยเลียนสมโตสมตรงตายสมอตรงยางบองชีเนียคออ้ายโอนร้องคำจูบครูมวยเลียนสม